ហើយថៃបាញ់មុនទេថ្ងៃហ្នឹងលឺគ្រាប់គេផ្លោងមកខ្ញុំចង់តែគេឈប់បាញ់ឈប់អីទៅវេទនាពិបាកណាស់ Thailand, please stop the war on Cambodia. We need peace. បងលោកមកប្រហែលដង ហេតុការណ៍វាបែបណាដែរដែលបានបងរត់មករកទីសុវត្ថិភាពនេះ? លឺគ្រាប់គេផ្លោងមកផ្លោងមកក៏ភ័យរត់មកមកហ្នឹងក៏ប្តីមកបានទៀតប្តីឈឺភ្នែកឲ្យមកមុនមកមុនក៏សុំប្អូនឡានប្អូនជិះមកជាមួយជាកូនយំតាមផ្លូវគៀងតាមផ្លូវឡានវាលាក់វាអីអត់មានទៅដល់កូនបៅទេយំមិញ កូន បាទ ប្រហែលខែដែរបង? វាខ្វះមួយថ្ងៃទៀតបានមួយខែកន្លះបងលោកមកប្រហែលដងពីរដងហើយបងអើយ បាករកអ្វីព្រៀបទៅពុំបាន ពិបាកណាស់មុននោះពោះធំមកពីងបំពងឈឺពោះសៀតពោះសៀតអីផងដល់មកម្ដងនេះកូនកើតហើយនៅរត់ទៀតកូននៅទូចចង់ឲ្យគេបាញ់គ្នាទេ តែខ្មែរយើងក៏មិនចង់ដែរ ចង់ទេកូនប្តីក៏ឈឺទៀតប្តីក៏ភ្នែកឈឺមួយជាងបើកអត់រួច តែបើយើងបន្តតាំងបងនេះ ចាអូថៃបាញ់មុនទេថ្ងៃហ្នឹងហ៎ បាញ់មុនហើយយើងក៏តតាំងទៅពេលនេះ ចា ហើយមកទីនេះមិនដែរគឺអាជ្ញាធរបានជួយយកចិត្តទុកដាក់ ចាគាត់មកបានជួយ។